សួស្តីឥឡូវនេះខ្ញុំសាក់ iPad ណាបាទ iPad អញ្ចឹងយើងបាញ់យកស្ប្រាយនេះបាញ់លាបវាគ្នាបាទអី sorry បាទបាញ់លាបមិនមែនបាញ់ឈប់វាយទេចុចចូលរបស់គេបាញ់នឹងសលៃលាបវាបាទណាដល់វាលាបវាហើយនេះបាទយើងបើកនេះមកបាទនេះតូចស្អាតហើយណាយើងនេះបាទផ្លុំវាកម្ដៅវាផ្លុំកម្ដៅវាតាមចឹងណាបាទផ្លុំកម្ដៅវាចឹងណាបាទផ្លុំកម្ដៅហើយយើងបិទចោលតិចក៏បានមិនបាច់បិទក៏បានដោយក្ដៅចំទឹះណាដល់រួចទៅយើងមូលហ្នឹងបាទយើងមូលប្រហែលវាឡើងបាទមូលឡើងយើងយឹតនេះវាយឹតណាបាទវានឹងយឹតបន្តិចយើងទុកចោលណាអានេះយើងមូលឲ្យជាប់មកមួយតាំងពើចេះមកអានេះមួយតាំងពើចេះមកណាខាងក្រោមចឹងណាមួយតាំងមកហើយទៅយើងយឹតវាចេះណាបាទអានេះយើងទុកចោលចឹងហើយបាទនេះដាក់ផ្លុំកែមបាច់ផ្លុំបានណាមិនតាក់តងអីជាមួយនោះទេបាទយើងគាត់ថាផ្លុំកម្ដៅវាឲ្យទុកចោលទៅណារត់ចោលចឹងតាំងអាក្រោមក៏វាបើដែរគេអាក្រោមវាជួយបើដែរណាក្រោមជួយបើដល់លើជួយបើដែរបាទការរត់មូលហ្នឹងមិនមែនមូលមកទៅហឹងទេណាហៅបាទគេហៅបាទហៅតិចណាណាអូនជួយយកអាស្ប្រាយហ្នឹងបាញ់នឹងនេះលាបឡើងនេះតិចនេះលាបបាទសលៃនេះសលៃនេះនេះនេះណាបាទអញ្ចឹងយើងប្រើវានេះគឺយើងអត់បខំបានទេណាបាទមិនមែនយើងមូលមកទៅហឹងទេណាបាទអស់ស្អីយើងអាចធ្វើមកទៅហឹងបានក៏ប៉ុន្តែអានេះកុំធ្វើមកទៅហឹងយើងមូលអញ្ចឹងយើងដើរទៅនេះទៅនោះបាទកាហ្វេ30 40កែវអីសិនទៅហើយមកមើលទៀតមើលហើយយើងលាបស្ប្រាយបន្តិចទៅលាបអីបន្តិចបាទចុះឡើងចុះឡើងបើសិនវាហៅតិចហើយយើងអាចជួយវាបន្តិចទៅណាយើងអាចយកបៀបាទយកបៀយកអីយើងអាចជួយហូនបន្តិចទៅណាដូចជាយើងធ្វើដៃអញ្ចឹងក៏មិនដែរវាជួយបើហើបយើងចុះឡើងចុះឡើងវាហៅបានប៉ុណ្ណាហ្នឹងហៅប៉ុណ្ណឹងហៅប៉ុណ្ណឹងបងសំមូលមកទំហឹងទៀតប្រយ័ត្នវាបាក់អីឡៃនេះបាទប្រយ័ត្នអញ្ចឹងហៅប៉ុណ្ណឹងបាទណាខ្ញុំជឿថាបងយល់ត្រូវធ្វើមកទៀតណាមិនបាច់តែមូលទៀតក៏បានមិនចង់មូលទៀតទៅមូលទៀតទៅណាអីមើលយើងដូចភ័យម៉េចហាមើលដូចភ័យហ្មងម៉េចណាទៅមើលយើងមើលទៅស្ពណ៌មកអត់បើថាអត់ស្ពណ៌ព្រោះថាវាហើបបន្តិចប៉ុន្តែក៏មូលលឿនណាខ្ញុំផ្ដាំទៀតបាទតិចយករបស់គ្រូលីហេងទៅមូលតាអានេះអ្នកបើតអានោះអ្នកបើតមិនបាយកញ្ចក់គេយើងមូលសឹមយើងបាញ់កម្ដៅតិចទៅណាបាញ់កម្ដៅតិចទៅយើងលាតស្ប្រាយតិចទៅអីតិចទៅច្រំចេញខ្វាំងឲ្យជួយខ្ញុំកុំបខំកាលណាត្របខំបាទអត់ស្រួលបាទណាវៀតណាមថាបងបខំពេកអត់ស្រួលបាទមកថតតនៅក្រៅតិចទៅវាច្បាស់ជាងគេហើបអញ្ចឹងកាលណាហើបហើយអានេះជឿរត់វាបាទកាលណាហើបយើងប្រហែលតិចទៀតតែមកដល់ប៉ុណ្្នឹងមកផុតយើងមើលផងណាប្រយ័ត្ននៅសល់អីហូមដាក់ខាងនេះណាបាទហើយនេះប្រហែលចាណាហើបហើយនេះហើបបានអញ្ចឹងនៅសល់អានេះបន្តិចបាទសល់អានេះបន្តិចធ្វើថាយើងគួរតែមូលវាដើម្បីប្រហែលវិញខ្ញុំថាដូចមិនបាច់ទេយើងផ្លុំបន្ថែមឡើយនេះទៅហើយលូបអីខ្លួនឯងទៅណាបានបាត់ហើយអេម៉ាខ្ញុំថាអេម៉ាត់ហ่ะមែនទេលយហ่ะអូម៉ាអ្នកនោះអាចមកចិត្តខ្លាចគេថតនៅឆ្ងាយនោះងាប់ហ่ะណាបានអូខេអញ្ចឹងខ្ញុំជឿថារបស់នេះប្រើជាប្រយោជន៍បាននេះគេហៅមកអានេះ iPad 4ណាបាទ iPad 4 iPad mini 4បាទខុសត្រូវអីក៏មកកាន់ខ្ញុំនិយាយលេងហ្នឹងបាទឯនៅសល់ឲ្យនេះបន្តិចយើងដោះចេញមកហើយវិធីនៃការដោះអត់មានបាយណាវិធីនៃការដោះយើងហូតដល់នេះមកអូនជួយទប់ដល់នេះបន្តិចបាទយើងហូតដល់នេះមកអូនឯងហូតដល់នេះចេញហូតចេញ
អូអូទាញចេះទាញចេះបាទណាឃើញធម្មតាបាទហើយអូនអញអានេះមូលឡើងឡើងចេះមូលឡើងចឹងមកមូលមូលចឹងមកយើងទាញអាចង្អុយចង្អុយវិញនេះនេះអាចង្អុយអាប្រដាប់ចង្អុយចង្អុយនេះទាញមកយើងយកឲ្យក្រង់ហើយយើងយកចេញមកហាខាងក្រោមវាស្អិតនេះឲ្យក្រោមមកផ្ងាផ្ងាអូនផ្ងាណានេះបាទអាក្រោមនេះវាឡើងឡើងវាវាមូលយើងបធូរអញ្ចឹងទៅធូរតិចតិចតិចតែយើងទាញអានេះនេះទាញអានេះបាទទាញនេះហូតយក iPad នេះចេញមកបាទហើយយើងសាក់យើងនេះមកអូនអាចលើកតាក់ចេះមកបានណាតាក់ចេះមកបានណាអត់មានកញ្ចក់ខ្ញុំអូជាងអូជាងទូរស័ព្ទកញ្ចក់មិនដែរស្អាតអានេះវាជាប់កៅណាបើសិនជាស្រៀងស្អិតតិចអូនបាញ់តិចទៅណាបាទបើស្អិតណាយើងខ្លុំកម្ដៅតិចទៅអឺលើខ្លះយើងតម្លាក់ចូលទៅវិញវាស្អិតស្អិតស្អិតនោះកៅបាទនេះស្រិនហ្មងណាអត់មានណាដល់ទាន់លោបវាស្រិនហ្មងអីហ្មងអូអត់ទាន់លោបវាទាន់គោះអញ្ចឹងបើហៅនេះដល់ចាញ់ហ្នឹងក៏ហូហូបាត់ហ្នឹងអញ្ចឹងចាញ់មកបាត់ហ្នឹងបាទវាយ៉ាងតឹងតិចបើសិនជាតឹងបូនខ្លុំអាឡៃនេះតិចមកណាខ្លុំជួយមកឲ្យរញរញតាក់តាក់ចាញ់មកមិនជួយបកឡើងទេជាប់កៅវាដែរអឺអឺមិនញឹមខ្លុំថែមទៅមើលមកទីចាញ់មកបើហៅបានណានេះបើហៅអូខេបានណាអូខេអូខេស្រួលហើយមានខ្សែនេះអេបានអូខេអត់មានបញ្ហាអីមើលប្រវល់ចាស្រួលជាងខ្ញុំជួយខ្ញុំបានឧបករណ៍នេះជួយទៅជួយស្រួលមែនទេហៅទៀតណាតើប្រមាណនេះអត់ដល់50រៀលមកទៅទិញអាទំនើបមកទៅអានេះវាគាត់នឹងជួយបើហៅយើងតែនេះស្អាតចេះហេហើយក្រង់នេះជាប់គ្នាបើទូសាំសួរថាគាត់ធ្វើអីចុះអឺមានគាត់អីទូរស័ព្ទប្រើបានធម្មតាបាទខ្ញុំចេះតែគាត់លេងទៅអត់មានទូរស័ព្ទប្រើបាទទូរស័ព្ទកូនខ្ញុំហ្នឹងខ្ញុំចេះគាត់លេងអូនយកទៅបិទវិញបានណាអាហ្នឹងឧបករណ៍ហ្នឹងអញ្ចឹងណាអូខេបាយបាយអឺលេខទូរស័ព្ទ0869898718មួយទៀត0757557 7បាទបើតែអត់ចូលទេអឺ0សារកាត0776757 7 1បាទអូខេឥឡូវយើងមកស្គាល់គ្នាទាំងអស់គ្នាបាទកុំឲ្យដល់ផ្ញើទៅអីតិចនេះអីបាទអញ្ចឹងបងប្អូនវាដាច់ stock អស់តែឡើង4 5ខែទៅមកវិញណាបាទអញ្ចឹងយើងស្គាល់អ្នកទាំងអស់គ្នាអូខេមានទទួលមករៀនជួចជើណាសិស្សស្រីស្រុកបោះបាទអញ្ចឹងសិស្សស្រីទៅបាន5នាក់ទេទូទាំងប្រទេសសិស្សស្រីអញ្ចឹងមានកោះកងខ្លះមានពេញភ្នំពេញខ្លះអញ្ចឹងបើសិនជាមិនថាស្រីមិនថាបោះហើយបាទឲ្យទៅចាប់អារម្មណ៍ក្នុងការរៀនជួសជុលបាទតម្លៃ200ជាងក៏មាន100ជាងក៏មាន30 40$ក៏មានបាទណាតម្លៃ300ជាងក៏មានទៅតាមវគ្គផ្សេងផ្សេងគ្នាណាតាមវគ្គផ្សេងផ្សេងគ្នាបាទនៅក្នុងហាងគិមហៀបាទសាលាឈ្មោះលៀបហេងបាទសាលាយកខ្ញុំមានពីរសាខានៅជិតគ្នានៅប្រៃភូមិសាញយូថោន1ហើយនៅប្រៃញូថោនអូដាម1បាទហើយនៅតាមខេត្តផ្សេងៗទៀតណាខេត្តសៀមរាបហើយកំពង់សោមអីបាទថតឃើញទីតាំងហើយនៅទុកទល់មុខបឆិតណាជាមួយនឹងហាងនំប៉័ងឈុំមាសឬក៏អមរិតបាទទល់មុខរៀងបឆិតតិចផ្លូវ2011បាទប្រៃពិភពថ្មីផ្សារឈុំមាសអើផ្លូវទៅចំការព្រិញនេះផ្លូវនេះបាទផ្លូវនេះទៅចំការព្រិញមកបត់ស្នាមទៅវត្តសំរងដែរបាទអូខេបាយបាយ